ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដែលរឹតមូនីកាអតីតនាយករដ្ឋមន្ត្រីទី1នៃប្រទេសសិង្ហបុរីលោកលីខ្វាន់យូបានទទួលមរណភាពហើយគណៈកម្មការទី1នៃរដ្ឋសភាកំពុងចុះស៊ើបអង្កេតចំនួនដីធ្លីនៅខេត្តព្រះសីហនុមិនតិចជាង 1000 គ្រួសារក្រុមយុវជនរៀបចំពិព័រណ៍នៅបុណ្យភូមិដើម្បីបង្កើនការយល់ដឹងពីវប្បធម៌ខ្មែរភោជនីយដ្ឋាននិងកន្លែងច្រៀងរាំឆេះសម្រាប់មនុស្ស 5 នាក់ឥណ្ឌារបស់លោកម៉ូឌីផ្ដើមចរចាបញ្ហាព្រំដែនជាលើកដំបូងជាមួយចិនពួកជីហាតបញ្ចេញតារាងឈ្មោះនាយទាហានជើងទឹកអាមេរិក100នាក់ដែលត្រូវសម្លាប់ចោល RFI អតីតនាយករដ្ឋមន្ត្រីទី1នៃប្រទេសសិង្ហបុរីលោកលីខ្វាន់យូបានទទួលមរណភាពហើយនៅវេលាម៉ោង 3:18 នាទីព្រឹកថ្ងៃច័ន្ទនេះក្នុងវ័យ 91 ឆ្នាំជាប្រមុខរដ្ឋាភិបាលសិង្ហបុរីចាប់តាំងពីឆ្នាំ 1959 ដល់ឆ្នាំ 1990 លោកលីខ្វាន់យូបានក្លាយជានាយករដ្ឋមន្ត្រីដែលកាន់តំណែងបានយូរជាងគេនៅក្នុងប្រវត្តិសាស្ត្ររបស់សិង្ហបុរីនិងនៅក្នុងប្រវត្តិសាស្ត្រពិភពលោកក្នុងអំឡុងពេលដែលលោកកាន់កាប់តំណែងជានាយករដ្ឋមន្ត្រីប្រទេសសិង្ហបុរីបានក្លាយទៅជាប្រទេសដ៏រុងរឿងបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍រចនារៀបរាប់ពីប្រវត្តិរបស់លោកលីខ្វាន់យូដូចតទៅលីខ្វាន់យូចាប់កំណើតនៅថ្ងៃទី 16 ខែកញ្ញាឆ្នាំ 1923 នៅក្នុងគ្រួសារខ្សែត្រឡាយចិនដ៏មានទ្រព្យធនមួយនៅប្រទេសសិង្ហបុរីសង្គ្រាមលោកលើកទី 2 និងការត្រួតត្រារបស់ជប៉ុនមកលើសិង្ហបុរីក្នុងអំឡុងឆ្នាំ 1942 ដល់ឆ្នាំ 1945 បានបង្អាក់ការបន្តការសិក្សានៅមហាវិទ្យាល័យរបស់លីខ្វាន់យូប៉ុន្តែយ៉ាងណាក៏ដោយក្រោយសង្គ្រាមលោកលើកទី 2 លីខ្វាន់យូបានបន្តការសិក្សារបស់ខ្លួននៅប្រទេសអង់គ្លេសដំបូងលីខ្វាន់យូបានសិក្សានៅសាលាក្រុងឡុងនៃសេដ្ឋកិច្ចប៉ុន្តែក្រោយមកបានផ្លាស់ទៅរៀននៅសាកលវិទ្យាល័យ Cambridge វិញដោយជ្រើសយកជំនាញផ្នែកច្បាប់ក្នុងឆ្នាំ 1950 លីខ្វាន់យូបានសម្រេចចិត្តត្រឡប់មកធ្វើការនៅសិង្ហបុរីដែលជាប្រទេសកំណើតរបស់ខ្លួនវិញនៅថ្ងៃទី 30 ខែកញ្ញាឆ្នាំដដែលនោះលីខ្វាន់យូបានរៀបអាពាហ៍ពិពាហ៍ជាមួយខ្វាកុកជូអ្នកទាំងពីរមានកូន 3 នាក់ប្រុស 2 និងស្រី 1នៅចុងឆ្នាំ 1954 លីខ្វាន់យូនិងមិត្តភក្តិមួយក្រុមដែលសុទ្ធតែបានបញ្ចប់ការសិក្សាពីប្រទេសអង់គ្លេសបានរួមគ្នាបង្កើតគណបក្សសង្គមនិយមមួយឲ្យឈ្មោះថាគណបក្សសកម្មភាពប្រជាជន People's Action Party លីខ្វាន់យូបានក្លាយជាអគ្គលេខាធិការរបស់គណបក្សសកម្មភាពប្រជាជននៅក្នុងឆ្នាំ 1954 នោះផងដែរបន្ទាប់ពីរដ្ឋធម្មនុញ្ញថ្មីរបស់សិង្ហបុរីត្រូវបានបង្កើតឡើងនិងបន្ទាប់ពីការបោះឆ្នោតក្នុងឆ្នាំ 1955 គណបក្សសកម្មភាពប្រជាជនរបស់លីខ្វាន់យូឈ្នះបានអាសនៈចំនួន 3 នៅក្នុងចំណោមអាសនៈសរុប 32 អាសនៈនៅក្នុងឆ្នាំ 1956 លីខ្វាន់យូបានធ្វើដំណើរទៅកាន់ទីក្រុងឡុងដើម្បីស្វែងរកឯករាជ្យភាពឲ្យសិង្ហបុរីប៉ុន្តែការចរចានោះបានទទួលបរាជ័យហើយប្រទេសសិង្ហបុរីក៏បានធ្លាក់ទៅក្នុងភាពវឹកវរអស់រយៈពេលពេញមួយឆ្នាំលុះដល់ឆ្នាំ 1957 លីខ្វាន់យូត្រឡប់ទៅអង់គ្លេសម្ដងទៀតហើយការចរចាក៏បានរៀបចំឲ្យមានឡើងវិញនៅឆ្នាំបន្ទាប់មកទៀតលីខ្វាន់យូបានចរចាជាមួយអង់គ្លេសដាក់ប្រទេសសិង្ហបុរីឲ្យជារដ្ឋដែលមានស្វ័យភាពក្នុងការគ្រប់គ្រងហើយរដ្ឋធម្មនុញ្ញថ្មីមួយក៏ត្រូវបានបង្កើតឡើងស្ថិតក្រោមរដ្ឋធម្មនុញ្ញថ្មីការបោះឆ្នោតថ្នាក់ជាតិមួយត្រូវបានរៀបចំឡើងក្នុងខែមិថុនាឆ្នាំ 1959 គណបក្សសកម្មភាពប្រជាជនរបស់លីខ្វាន់យូឈ្នះបានអាសនៈចំនួន 43 ក្នុងចំណោមអាសនៈសរុបទាំងអស់ 51 អាសនៈលីខ្វាន់យូបានស្បត់ចូលកាន់តំណែងនៅថ្ងៃទី 5 ខែមិថុនាឆ្នាំ 1959 ក្លាយជានាយករដ្ឋមន្ត្រីទី 1 នៃប្រទេសសិង្ហបុរីដែលមានឯករាជ្យពេញលេញស្ថិរភាពនយោបាយនិងកំណើនសេដ្ឋកិច្ចដ៏លឿនរហ័សរបស់សិង្ហបុរីក្នុងអំឡុងពេលដែលលីខ្វាន់យូកាន់តំណែងជានាយករដ្ឋមន្ត្រីគឺមិនមែនជារឿងចៃដន្យនោះទេវាគឺជាលទ្ធផលដែលកើតឡើងក្រោមការដឹកនាំដ៏ខ្លាំងក្លានិងគោលនយោបាយដ៏មានប្រសិទ្ធភាពរបស់លីខ្វាន់យូប្រឈមនឹងអត្រាអ្នកគ្មានការងារធ្វើដ៏ច្រើនការរីករាលដាលនៃអំពើពុករលួយព្រមទាំងកង្វះលំនៅឋានរដ្ឋាភិបាលសិង្ហបុរីបានដាក់ចេញនូវយុទ្ធសាស្ត្រសំខាន់ៗមួយចំនួនដែលក្នុងនោះរួមមានគោលនយោបាយប្រឆាំងអំពើពុករលួយព្រមទាំងកម្មវិធីលំនៅឋានសាធារណៈដែលមានតម្លៃទាបតាមរយៈយុទ្ធសាស្ត្រអស់ទាំងនេះ
ផលទុនជាតិសរុបរបស់សហបុរីបានកើនឡើង15ដងពី$443នៅក្នុងឆ្នាំ1960ដល់$6,634នៅក្នុងអំឡុងឆ្នាំ1980ក្នុងអំឡុងពេលនោះដែរកង្វះការងារធ្វើនិងអំពើពុករលួយលែងជាបញ្ហារបស់សហបុរីទៀតហើយលីខ្វាន់យូបរិះដែលធ្វើឲ្យប្រទេសសិង្ហបុរីបានក្លាយទៅជាប្រទេសដ៏រុងរឿងបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ត្រូវបានគេប្រសិទ្ធនាមថាបិតានៃសិង្ហបុរីលីខ្វាន់យូបានលាលែងពីតំណែងជានាយករដ្ឋមន្ត្រីនៅខែវិច្ឆិកាឆ្នាំ1990ប៉ុន្តែនៅបន្តកាន់តំណែងជាប្រមុខដឹកនាំគណៈបកសកម្មភាពប្រជាជនរហូតដល់ឆ្នាំ1992ក្រោយមរណភាពរបស់លីខ្វាន់យូនៅក្នុងសេចក្តីថ្លែងការណ៍តាមរយៈកញ្ចក់ទូរទស្សន៍លោកលីស៊ីនឡុងនាយករដ្ឋមន្ត្រីសិង្ហបុរីនិងជាកូនប្រុសច្បងរបស់លីខ្វាន់យូបានស្រង់សម្ដីឪពុករបស់ខ្លួនដូចនេះថាខ្ញុំបានចំណាយជីវិតរបស់ខ្លួនច្រើនណាស់ដើម្បីកសាងប្រទេសនេះវាគ្មាននៅសេសសល់អ្វីទៀតទេដែលខ្ញុំចាំបាច់ត្រូវធ្វើនៅចុងបញ្ចប់តើខ្ញុំទទួលបានអ្វីគឺទទួលបានប្រទេសសិង្ហបុរីដ៏ជោគជ័យប៉ុន្តែសួរថាតើអ្វីដែលខ្ញុំបានលះបង់គឺជីវិតរបស់ខ្ញុំទាំងមូលក្រោយពីអតីតនាយករដ្ឋមន្ត្រីនិងជាស្ថាបនិកប្រទេសសិង្ហបុរីលោកលីខ្វាន់យូបានទទួលមរណភាពបណ្ដាមេដឹកនាំប្រទេសនានាទាំងនៅក្នុងតំបន់និងពិភពលោកបានផ្ញើសារចូលរួមរំលែកទុក្ខជាបន្តបន្ទាប់ហើយនៅក្នុងនោះក៏មានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាផងដែរសូមអញ្ជើញស្ដាប់ប្រសាសន៍ចូលរួមរំលែកទុក្ខរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃច័ន្ទនេះចំពោះលោកនាយករដ្ឋមន្ត្រីលីសៀនឡុងនិងប្រជាជនសិង្ហបុរីដែលរៀបចំជូនដោយបានសុគន្ធាក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាក្នុងនាមប្រជាជនកម្ពុជាខ្ញុំសូមផ្ញើជូនចំពោះឯកឧត្តមនាយករដ្ឋមន្ត្រីលីស៊ូឡុងនាយករដ្ឋមន្ត្រីសិង្ហបុរីក៏ដូចជាប្រជាជនសិង្ហបុរីនៅការចូលរួមមរណទុក្ខអំពីការបាត់បង់ចំពោះឯកឧត្តមលីខ្វាន់យូដែលជាស្ថាបនិកនៃប្រទេសសិង្ហបុរីគាត់មិនគ្រាន់តែជាស្ថាបនិកនៃប្រទេសសិង្ហបុរីប៉ុណ្ណោះទេក៏ប៉ុន្តែគាត់ក៏ជាសហស្ថាបនិកនៃអាស៊ានផងដែរចក្ខុវិស័យនៃដំណាក់កាលនោះដែលកសាងឡើងជាសហគមន៍អាស៊ានជាសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ដែលហៅកាត់ថាអាស៊ាននេះគឺមានចំណែករបស់គាត់ហើយក្នុងពេញមួយជីវិតរបស់គាត់បើយើងតាមពិនិត្យមើលគាត់ធ្វើកិច្ចការរហូតដល់ទីបញ្ចប់តែម្ដងទស្សនវិស័យការបញ្ចេញមតិនិងការសរសេរនានាការព្យាករណ៍ពីសភាពការពិភពលោកសភាពការតំបន់ក៏ដូចជាសភាពការជាពិសេសសភាពការសេដ្ឋកិច្ចហិរញ្ញវត្ថុសកលគឺត្រូវបានគាត់ព្យាករណ៍យ៉ាងច្រើនដូច្នេះយើងសូមចូលរួមជាមួយនឹងប្រជាជនសិង្ហបុរីចូលរួមជាមួយនឹងឯកឧត្តមនាយករដ្ឋមន្ត្រីលីស៊ូឡុងដែលជាកូននិងក្រុមគ្រួសារនៅមរណទុក្ខដ៏ក្រៀមក្រំនេះអរគុណគុណធាដែលបានរៀបចំប្រសាសន៍លោកនាយករដ្ឋមន្ត្រីដែលឡែកលោកអេងឆៃអៀងប្រធានគណៈកម្មការទី1នៃរដ្ឋសភាកំពុងដឹកនាំសមាជិកចំនួន6រូបដើម្បីចុះស៊ើបអង្កេតនិងស្រាវជ្រាវព័ត៌មានបន្ថែមជុំវិញបញ្ហាចំនួនដីធ្លីនៅក្នុងខេត្តទេសចរតំបន់ឆ្នេរគឺខេត្តព្រះសីហនុមានចំនួនដីធ្លីជាច្រើនកន្លែងដែលគណៈកម្មការទី1នៃរដ្ឋសភាបានទៅមើលដោយផ្ទាល់ចាប់ពីថ្ងៃអាទិត្យម្សិលមិញរហូតដល់រសៀលថ្ងៃច័ន្ទវ៉ាសំណប់រាយការណ៍តាំងពីម៉ោង 8:30 នាទីព្រឹកថ្ងៃទី23មីនានេះលោកអេងឆៃអៀងប្រធានគណៈកម្មការទី1នៃរដ្ឋសភាដែលជាគណៈកម្មការទទួលបន្ទុកដោះស្រាយវិវាទដីធ្លីបានបន្តដឹកនាំប្រតិភូគណៈកម្មការទី1នៃរដ្ឋសភាដែលមានសមាជិក6រូបចោះជួបជាមួយប្រជាពលរដ្ឋនិងពិនិត្យមើលទីតាំងដីទំនាស់ដីផ្ទាល់ស្ថិតនៅក្នុងភូមិសាស្ត្រភូមិ4ឃុំអូត្រេសស្រុកស្ទឹងហាខេត្តព្រះសីហនុមុនពេលចោះទៅកាន់តំបន់មានទំនាស់ដីធ្លីមួយចំនួនទៀតនៅក្នុងខេត្តមាត់សមុទ្រមួយនេះជាទំនាស់ដីធ្លីភាគច្រើនដែលកើតឡើងរវាងប្រជាពលរដ្ឋនិងអ្នកមានលុយនិងមានអំណាចនៅទីនោះប្រតិភូគណៈកម្មការទី1នៃរដ្ឋសភាមិនទាន់មានដំណោះស្រាយជាក់ស្ដែងនៅឡើយទេគ្រាន់តែបានប្រមូលយកព័ត៌មាននិងឯកសារបន្ថែមដើម្បីដាក់ជូនគណៈអភិបាលខេត្តនេះដោះស្រាយសូមបញ្ជាក់ជូនថាចាប់តាំងពីថ្ងៃអាទិត្យទី22មីនាមកប្រតិភូគណៈកម្មការទី1នៃរដ្ឋសភាដែលមានសមាជិកភាពមកពីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនេះបានទៅពិនិត្យមើលទីតាំងដីទំនាស់នៅតំបន់កែវផុសដែលនៅទីនោះប្រជាពលរដ្ឋជាង50គ្រួសារមានទំនាស់ដីធ្លីជាមួយនឹងលោកជាមផែនថៅកែស្រាប៊ីលីអូជាករណីដ៏ល្បីល្បាញកាលពីដើមខែមីនាឆ្នាំ2013ដែលកាលនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបញ្ចេញប្រតិកម្មផងដោយសារតែលោកជាមផែនបានប្រើគ្រឿងចាក់ឈូសឆាយកំទេចផ្ទះរបស់ប្រជាពលរដ្ឋចំនួន17គ្រួសារដោយអយុត្តិធម៌ក្រៅពីនេះគណៈកម្មការទី1នៃរដ្ឋសភាក៏បានចុះទៅមើលចំនួនដីធ្លី
នៅឃុំសំរងនៅស្មាច់ដែងនៅរៀមនិងនៅតំបន់បិទត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុផងដែរបើតាមលោកអេងឆៃអៀងបេសកកម្ម2យប់3ថ្ងៃនេះនឹងបញ្ចប់នៅថ្ងៃអង្គារទី24មីនាបន្ទាប់ពីគណៈកម្មការនេះជួបជាមួយអភិបាលខេត្តព្រះសីហនុនៅពេលព្រឹកដើម្បីដាក់របាយការណ៍និងផ្ដល់ព័ត៌មានបន្ថែមដើម្បីជាពន្លឺក្នុងការដោះស្រាយចំនួនដីធ្លីបើតាមលោកអេងឆៃអៀងដដែលទំនាស់ដីធ្លីនៅក្នុងខេត្តព្រះសីហនុកំពុងធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋមិនតិចជាង 1000 គ្រួសារនោះទេហើយជាការកត់សម្គាល់ករណីទំនាស់ដីធ្លីទាំងនោះមានភាពស្មុគស្មាញនិងពិបាកដោះស្រាយដោយសារតែសំណុំរឿងភាគច្រើនកំពុងស្ថិតនៅក្នុងដៃតុលាការនិងភាគច្រើននៃករណីទំនាស់ដីធ្លីទាំងនោះគឺមានជាប់ទាក់ទងជាមួយនឹងអ្នកមានលុយនិងមានអំណាចប្រសិទ្ធភាពនៃប្រទេសកម្ពុជានៅថ្ងៃច័ន្ទទី23មីនានេះបានបើកកិច្ចប្រជុំពេញអង្គរបស់ខ្លួនក្រោមអធិបតីលោកសៃឈុំប្រធានស្ដីទីប្រសិទ្ធភាពលើសេចក្តីស្នើច្បាប់ចំនួន2គឺសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងទី2លើសេចក្តីស្នើច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រច្បាប់ទាំងពីរនេះត្រូវបានរដ្ឋសភាប្រជុំនិងអនុម័តរួចហើយកាលពីថ្ងៃទី19មីនាកន្លងទៅនេះភោជនីយដ្ឋានខារ៉ាអូខេនិង Disco Star នៅក្រុងបាវិតខេត្តស្វាយរៀងបានឆេះសម្លាប់មនុស្ស5នាក់កាលពីទីភ្លឺថ្ងៃច័ន្ទនេះទោះបីជារថយន្តពន្លត់ភ្លើង2គ្រឿងរបស់នគរបាលបានធ្វើអន្តរាគមន៍ក៏ដោយសមត្ថកិច្ចអាងថាអគ្គិភ័យនោះបានកើតឡើងពីការឆ្លងចរន្តអគ្គិសនីឯមេរិកាសពមនុស្ស5នាក់ដែលត្រូវភ្លើងឆេះឡើងខ្លោចអស់ស្ទើរនៅសល់តែគ្រឿងឆ្អឹងនិងគ្រឿងក្នុងត្រូវបានសមត្ថកិច្ចយកចេញពីភោជនីយដ្ឋានខារ៉ាអូខេនិង Disco Star នៅក្នុងក្រុងបាវិតខេត្តស្វាយរៀងថ្មីបើមើលមុខលែងស្គាល់គេដឹងថាមានស្ត្រីម្នាក់ក្នុងចំណោមសពដែលបានស្លាប់ក្នុងភ្លើងអំឡុងពេលដែលអគ្គិភ័យកើតឡើងរយៈពេល1ម៉ោងនៅក្នុងភូមិបាវិតកណ្ដាលសង្កាត់បាវិតអ្នកស្លាប់ក្នុងអគ្គិភ័យនៅឯភោជនីយដ្ឋាននិងកន្លែងច្រៀងរាំស្តានោះគឺជាបុគ្គលិកជនជាតិខ្មែរទាំងអស់ទន្ទឹមនឹងនេះដែរជនរងគ្រោះម្នាក់របួសធ្ងន់សមត្ថកិច្ចបានបញ្ជូនឡានទឹក2គ្រឿងមកធ្វើអន្តរាគមន៍មុនពេលភ្លើងដែលចាប់ឆេះពីម៉ោង 3:20 នាទីរហូតដល់ពន្លត់បាននៅម៉ោង 4:20 នាទីព្រឹកបំផ្លាញសំណង់និងទ្រព្យសម្បត្តិនៅក្នុងហាងនោះទាំងស្រុងការពន្លត់អគ្គិភ័យដែលបានសម្លាប់មនុស្ស5នាក់ក្នុងចំណោមនោះម្នាក់មកពីខេត្តកំពង់ឆ្នាំងនិងម្នាក់មកពីខេត្តកណ្ដាលត្រូវបានសមត្ថកិច្ចនគរបាលអះអាងតាមរយៈ website ខ្លួនថាបានធ្វើឡើងទាន់ពេលវេលាសមត្ថកិច្ចនគរបាលបានឲ្យដឹងទៀតថាការឆ្លងចរន្តអគ្គិសនីគឺជាមូលហេតុនៃគ្រោះអគ្គិភ័យនៅក្នុងភោជនីយដ្ឋាននិងកន្លែងច្រៀងរាំឈ្មោះ Star នោះក្រុមយុវជនដែលមានឈ្មោះថារិទ្ធសាយនិងភ្លៀងគប់នឹងរៀបចំព្រឹត្តិការណ៍2ដែលកន្លែងពីគ្នាដើម្បីបង្កើនការយល់ដឹងពីវប្បធម៌ខ្មែរក្រុមយុវជនរិទ្ធសាយនឹងរៀបចំពិព័រណ៍វប្បធម៌ឈ្មោះថាស្នាដៃនិងអនាគតលើកទី3នៅថ្ងៃទី28និងថ្ងៃទី29មីនាខាងមុខនៅឯសាលមហោស្រពចតុមុខចំណែកក្រុមយុវជនភ្លៀងគប់នឹងរៀបចំបុណ្យភូមិលើកទី2ចាប់ពីថ្ងៃទី3ទី4និងថ្ងៃទី5មេសានៅវត្តប្រែថ្លឹងជារាជធានីភ្នំពេញលីមេងខួររាយការណ៍ព្រឹត្តិការណ៍វប្បធម៌ទាំងពីរនៅចុងសប្តាហ៍នេះនិងនៅចុងសប្តាហ៍ក្រោយត្រូវបានប្រកាសនៅក្នុងសន្និសីទកាសែតនាព្រឹកថ្ងៃ23មីនានៅមជ្ឈមណ្ឌលធនធានសោតទួបុផាណាក្នុងរាជធានីភ្នំពេញដំបូងជាពិព័រណ៍ស្ដីពីស្នាដៃនិងអនាគតលើកទី3រៀបចំដោយក្រុមយុវជនរិទ្ធសាយរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃ29ខែមីនាឆ្នាំ2015នៅឯសាលមហោស្រពចតុមុខពិព័រណ៍ស្នាដៃនិងអនាគតលើកទី3ត្រូវបានបង្កើតឡើងដើម្បីបង្កើនការយល់ដឹងរបស់ប្រជាពលរដ្ឋខ្មែរជាពិសេសក្រុមយុវជនយុវនារីក្នុងការចូលរួមថែរក្សានិងលើកតម្កើងសិល្បៈវប្បធម៌ខ្មែរលោកឡាវវុធីប្រធានក្រុមរិទ្ធសាយលើកឡើងថាសប្តាហ៍ថ្ងៃការយល់ដឹងពីសិល្បៈខ្មែរមានកម្រិតទាបក្នុងចំណោមយុវជនពិព័រណ៍ស្នាដៃនិងអនាគតលើកទី3នៅសាលសន្និសីទចតុមុខក្នុងរាជធានីភ្នំពេញនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យចុងសប្តាហ៍នេះក្រៅពីការដាក់តាំងស្នាដៃនិស្សិតក៏មានការលេងល្បែងប្រជាប្រិយនិងរាំរែកកម្មវិធីពិភាក្សាទល់ទល់រវាងយុវជនលើប្រធានបទវប្បធម៌ព្រមទាំងការសម្ដែងសិល្បៈប្រពៃណីខ្មែរចម្រុះរួមមានរបាំអប្សរារបាំក្រមាព្រមទាំងការសម្ដែងល្ខោនខោលជាដើមពិព័រណ៍រយៈពេល2ថ្ងៃនៅចុងសប្តាហ៍នេះក៏នឹងជាវេទិកាមួយសម្រាប់យុវជនយុវនារីខ្មែរដែលមានទេពកោសល្យនិងមានគំនិតច្នៃប្រឌិតខាងផ្នែកសិល្បៈមានឱកាសអាចចូលរួមក្នុងការបញ្ចេញនូវស្នាដៃរបស់ខ្លួនផងដែរថវិកាមួយផ្នែកដែលបានមកពីពិព័រណ៍សិល្បៈនេះនឹងត្រូវបរិច្ចាគទៅកាន់កុមារទីតក្រ
ដោយឡែកបនភូមិក៏នឹងត្រូវក្រុមយុវជនភ្លើងគប់រៀបចំជាលើកទី2រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមេសានៅវត្តព្រែកខ្លឹងជារាជធានីភ្នំពេញក្នុងព្រឹត្តិការណ៍ដើម្បីសាទរបនចូលឆ្នាំថ្មីប្រពៃណីជាតិនិងលើកកម្ពស់វប្បធម៌សិល្បៈដែលមានឈ្មោះថាបនភូមិគឺដូចនឹងឆ្នាំមុនដែរក្រុមយុវជននឹងរៀបចំលេងល្បែងប្រជាប្រិយរបាំត្រុដិលក់ចំណីអាហារខ្មែរសម្ដែងល្ខោនស្បែកធំល្ខោនស្បែកតូចយីកេនិងល្ខោនបាសាក់នៅសប្តាហ៍ខាងមុខនេះប្រមុខដឹកនាំជាន់ខ្ពស់ចិននិងឥណ្ឌានឹងជួបពិភាក្សាគ្នាដើម្បីដោះស្រាយវិបត្តិព្រំដែនដែលប្រទេសទាំងពីរមានចំនួននឹងគ្នានេះគឺជាកិច្ចចរចាព្រំដែនលើកទី1ហើយក៏ចាប់តាំងពីនាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi ឡើងកាន់អំណាចមកអៀងសុកមិញជូនព័ត៌មានពិស្ដាដំណាងពិសេសរបស់ចិនលោកយ៉ាងជីឈីត្រូវបំពេញទស្សនកិច្ចនៅប្រទេសឥណ្ឌាពីថ្ងៃអាទិត្យដល់ថ្ងៃអង្គារទី24មិនិនាខាងមុខដើម្បីជួបចរចាជាមួយនឹងតំណាងសន្តិសុខជាតិឥណ្ឌាលោកអាជីតដូវ៉ាល់នេះបើតាមប្រភពក្រសួងការបរទេសឥណ្ឌាកិច្ចពិភាក្សាដែលជាផ្លូវការត្រូវចាប់ផ្ដើមនៅថ្ងៃច័ន្ទគឺជាជំនួបចរចាព្រំដែនលើកទី18តែគឺជាលើកទី1បំផុតគិតចាប់តាំងពីលោក Narendra Modi ឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីឥណ្ឌាមកមហាអំណាចទាំងពីរបានសាកល្បងជំរុញកិច្ចប្រជុំនេះឲ្យមានសភាពប្រសើរឡើងមុននឹងឈានដល់ដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីឥណ្ឌានៅក្នុងប្រទេសចិននាខែឧសភាខាងមុខដោយសារបញ្ហាព្រំដែនមហាយៈចិននិងឥណ្ឌាធ្លាប់មានសង្គ្រាមបង្ហូរឈាមនឹងគ្នាមួយប្រើកាលពីឆ្នាំ1962ហើយបញ្ហាព្រំដែននេះនៅមិនទាន់ដោះស្រាយគ្នាចប់សពគ្រប់ទេប្រទេសជិតខាងទាំងពីរតែងតែចាប់ប្រកាន់គ្នាទៅវិញទៅមកថាមានការរំលោភបំពានព្រំដែននៅក្នុងតំបន់ជួបជម្លោះកាលពីខែកញ្ញាកន្លងទៅថ្មីនេះភាពតានតឹងតាមព្រំដែនបានកើនឡើងដល់កម្រិតកំពូលមិនធ្លាប់មានបន្ទាប់ពីទាហានចិនរាប់រយនាក់បានឆ្លងចូលតំបន់ហ៊ីម៉ាឡាយ៉ាដែលទាមទារដោយឥណ្ឌាភាពតានតឹងយោធានៅតាមព្រំដែននោះបានផ្ទុយជើងលោកស៊ីជីនពីងមិនឲ្យនិយាយអំពីទំនាក់ទំនងការទូតរវាងចិននិងរដ្ឋាភិបាលឥណ្ឌាថ្មីរបស់លោក Narendra Modi នេះឱកាសបំពេញទស្សនកិច្ចនៅឥណ្ឌាកាលពីខែកញ្ញាកន្លងទៅបើតាមលោកអាជីតដូវ៉ាល់លោកបានឲ្យដឹងថាកាលពីខែតុលានោះឥណ្ឌាមានឆន្ទៈចង់ដោះស្រាយបញ្ហាព្រំដែនជាមួយចិនក៏ប៉ុន្តែមិនចង់ឲ្យប៉ះពាល់ដល់បញ្ហាសន្តិសុខនិងទឹកដីរបស់ខ្លួនទេតូនីស៊ីកំពុងតាមប្រមាញ់ជនសង្ស័យទី3ដែលស្ថិតនៅក្នុងការសម្លាប់រង្គាលនៃភ្ញៀវទេសចរនៅសារមន្ទីរជាតិខណៈខ្មាន់កំភ្លើង2នាក់ត្រូវបានសម្លាប់លោកប្រធានាធិបតីតូនីស៊ីបាននិយាយបែបនេះក្រោយពីថ្ងៃអាទិត្យម្សិលមិញបន្ទាប់ពីលោកបានសារភាពថាមានការបរាជ័យផ្នែកសន្តិសុខគូបញ្ជាក់ថាការវាយប្រហារនេះបានកើតឡើងកាលពីថ្ងៃពុធសប្តាហ៍មុននៅសារមន្ទីរជាតិបាដូកណ្ដាលក្រុងទុយនេះដែលបានសម្លាប់មនុស្ស22នាក់ក្នុងនោះមានភ្ញៀវទេសចរបរទេស20នាក់ផងនោះគឺត្រូវបានគេអះអាងថាជាស្នាដៃរបស់ក្រុមអង្គការរដ្ឋអ៊ីស្លាមដែលស្ថិតនៅក្នុងប្រទេសអាហ្វ្រិកខាងជើងតារាងឈ្មោះអាណាមឹកមួយត្រូវបានគេបង្ហោះផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតដែលក្នុងនោះមានរាយនាមទាហានជើងទឹកអាមេរិកចំនួន100នាក់នៅក្នុងអត្ថបទនោះសរសេរថាទាហានទាំង100នាក់នេះនឹងត្រូវសម្លាប់ចោលនៅក្នុងពេលខាងមុខតាមការស្រាវជ្រាវរបស់ភ្នាក់ងារស៊ើបការអាមេរិកអ្នកដែលធ្វើនិងផ្សព្វផ្សាយតារាងឈ្មោះនេះគឺក្រុមជីហាតរដ្ឋអ៊ីស្លាមដែលមានចេតនាបង្កការស្លន់ស្លោនៅក្នុងជួរកងទ័ពជើងទឹកអាមេរិកយើងស្ដាប់មុំពិសីនៅថ្ងៃអាទិត្យទី22មិនិនាមានចៅព័ត៌មានវិទ្យាមួយក្រុមបានលួចចូលទៅក្នុងប្រព័ន្ធអ៊ីនធឺណិតរបស់អគ្គបញ្ជាការកងទ័ពជើងទឹកអាមេរិកហើយបានបង្ហោះផ្សាយបញ្ជីឈ្មោះមួយក្នុងបញ្ជីឈ្មោះនោះពួកវាបានរាយឈ្មោះមនុស្ស100នាក់ដែលសុទ្ធសឹងតែជាទាហានជើងទឹកអាមេរិកហើយដែលមានដាក់អាសយដ្ឋានផ្ទាល់ខ្លួនរបស់ទាហានម្នាក់ៗទៀតផងក្នុងបញ្ជីដដែលមានសរសេរថាអ្នកទាំង100នាក់នឹងត្រូវពួកវាសម្លាប់ក្នុងពេលខាងមុខដោយសារតែទាហានទាំងនោះធ្លាប់បានចូលទៅធ្វើសង្គ្រាមនៅស៊ីរីនិងនៅអ៊ីរ៉ាក់ក្រសួងការពារជាតិអាមេរិកក៏ដូចជាភ្នាក់ងារស៊ើបការសម្ងាត់របស់អាមេរិកបានទទួលព័ត៌មាននេះហើយកំពុងធ្វើការស្រាវជ្រាវយ៉ាងម៉ត់ចត់ជាជំហានដំបូងគេបានដាក់ការសង្ស័យស្ទើរតែច្បាស់ប្រកាសទៅហើយថានេះជាស្នាដៃរបស់ក្រុមជីហាតរដ្ឋអ៊ីស្លាមពួកនេះមានគ្នាវាមួយក្រុមដែលជាអ្នកជំនាញខាងព័ត៌មានវិទ្យាដើម្បីធ្វើការវាយលុកក៏ដូចជាបង្កចលាចលលើអ៊ីនធឺណិតយ៉ាងណាមិញនេះមិនមែនជាលើកទី1ទេដែលក្រុមចោរកម្មព័ត៌មានវិទ្យារបស់ក្រុមជីហាតធ្វើការវាយលុកទៅលើប្រព័ន្ធអ៊ីនធឺណិតរបស់ស្ថាប័នធំៗនៅអាមេរិកក្រុម
ក្រុមនេះទើបតែបានអួតពីជោគជ័យរបស់ពួកវាទៀតថាបានចូលទៅលួចយកឯកសារសម្ងាត់និងអ៊ីមែលជាច្រើនរបស់រដ្ឋាភិបាលអាមេរិកអគ្គបញ្ជាការកងទ័ពជើងទឹកអាមេរិកបានបញ្ជាឲ្យបុគ្គលិកក៏ដូចជានីតិហានទាំងអស់មានការប្រុងប្រយ័ត្នជាពិសេសទាក់ទិនទៅនឹងចរាចរណ៍ទិន្នន័យព័ត៌មានផ្ទាល់ខ្លួននៅតាមអ៊ីនធឺណិតទោះបីជាយ៉ាងណាអ្នកនាំពាក្យកងទ័ពជើងទឹកអាមេរិកបានបញ្ជាក់ថាផ្ទុយពីអ្វីដែលបានសរសេរក្នុងឯកសារអនាមិកនេះទាហានមួយចំនួនធំដែលមានឈ្មោះក្នុងបញ្ជីនេះមិនដែលធ្លាប់ធ្វើបេសកកម្មនៅអ៊ីរ៉ាក់ឬនៅស៊ីរីទេដោយឡែកលោក Philip Breedlove អគ្គមេបញ្ជាការកងទ័ពអូតង់បានមានប្រតិកម្មភ្លាមៗបន្ទាប់ពីបានដំណឹងនេះលោកថានេះគ្រាន់តែជាយុទ្ធសាស្ត្ររបស់ពួកជីហាតដែលកំពុងតែរិះរកគ្រប់វិធីដើម្បីបន្លាចគេហើយបង្ហាញឲ្យគេឃើញថាពួកវាមានឥទ្ធិពលប៉ុណ្ណាតាមការពិតនៅសមរភូមិឯណោះពួកជីហាតអ៊ីស្លាមកំពុងតែភ័យខ្លួនដោយសារកងទ័ពសម្ព័ន្ធមិត្តកំពុងមានប្រៀបជាងហេតុដូច្នេះហើយនៅពេលដែលពួកវាកំពុងតែបាក់ទ័ពពួកវាឆ្លៀតមកធ្វើរឿងនេះដើម្បីបង្វែរការចាប់អារម្មណ៍របស់ទស្សនៈមហាជនយើងបញ្ចប់ព័ត៌មានអន្តរជាតិដែលនិយាយអំពីមេរោគរាតត្បាតអេបូឡាមួយឆ្នាំចាប់ពីការផ្ដាំផ្ទុះមេរោគអេបូឡារបាយការណ៍ដែលបានចេញផ្សាយនៅថ្ងៃច័ន្ទនេះបានឲ្យដឹងថាអង្គការ MSF ដែលមានក្រុមគ្រូពេទ្យស្ថិតនៅជួរមុខជាមួយមេរោគនេះបានរិះគន់ទៅនឹងការឆ្លើយតបយ៉ាងយឺតយ៉ាវរបស់សហគមន៍អន្តរជាតិគួររំលឹកផងដែរថាមនុស្សជាង 10,000 នាក់បានស្លាប់និង 25,000 នាក់បានឆ្លងមេរោគនេះអេបូឡាត្រូវបានផ្ទុះឡើងនៅក្នុងប្រទេសអាហ្វ្រិកខាងលិចកាលពីខែមីនាឆ្នាំ 2014 ដែលភាគច្រើនកើតនៅក្នុងប្រទេសហ្គីណេ លីបេរីយ៉ានិងសេរ៉ាឡេអូនវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីអំពីករណីនៅតំបន់អរ៉ែងកំពុងទាញចំណាប់អារម្មណ៍របស់យុវជនផ្ដោតលើទំនប់វារីអគ្គិសនីសេសានក្រោម2ដែលជាការរៀបចំជាដោយបានសំណប់បន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជារចនានិងវិភាគអំពីពន្លកគណនេយ្យភាពដោះដាលហើយនៅក្នុងសង្គមខ្មែរហើយនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកបានស្ដាប់ Pauline David លើកឡើងអំពីតំណាងរាស្ត្រអាមេរិកអំពាវនាវឲ្យលោកអូបាម៉ាទទួលស្គាល់អំពើប្រល័យពូជសាសន៍ជនជាតិអាមេនីហើយនីតិទស្សនៈសារព័ត៌មានរៀបចំជូនដោយឯមៀកនិងចុងបញ្ចប់គឺជានីតិភូមិសាស្ត្រនយោបាយរបស់ហ្សង់ហ្វុនសាតាន់ដែលស្ដីអំពីសង្ហបុរីរបស់ផ្ដាច់ការភ្លឺស្វាងព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រុមបណ្ដាយុវជនកម្ពុជាកាលពីព្រឹកថ្ងៃអាទិត្យម្សិលមិញបានរៀបចំកិច្ចពិភាក្សាស្ដីអំពីផលប៉ះពាល់នៃការសាងសង់ទំនប់វារីអគ្គិសនីនៅលើអនាគតទន្លេមេគង្គនៅក្នុងកិច្ចពិភាក្សានេះក្រុមយុវជននិងអ្នកស្រាវជ្រាវលោកកានលីបានបង្ហាញការព្រួយបារម្ភជារួមនៅក្នុងការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ដែលស្ថិតនៅតាមដងទន្លេសេសាននៅក្នុងខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីទំនប់វារីអគ្គិសនីនេះបានសម្រេចការសាងសង់បាន 30% ហើយតែក្រុមយុវជននិងប្រជាពលរដ្ឋនៅតែបានលើកឡើងពីផលប៉ះពាល់ដែលនឹងកើតចេញពីទំនប់នេះតទៅនេះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ហើយតាមមកយើងមកទទួលអារម្មណ៍ខាងក្រៅទៀតក៏សម្រាប់ខ្លួនឯងទាំងទទួលយកទំនុកខ្លួនឯងមានទៅនៅមានអានេះចង់បានចាហើយពួកទៀតបានធ្វើការថាវាឲ្យខ្ញុំដល់ទេពេលណាខ្ញុំបានធ្វើឯងចូលដល់នេះគឺជាការលើកឡើងពីក្តីបារម្ភនិងផលប៉ះពាល់នានាដែលបានកើតចេញពីការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រៅ2ដោយអ្នកនាងណែនស៊ូគីនតំណាងសហគមន៍ទន្លេស្រែពកក្នុងស្រុកលំផាត់អ្នកនាងណែនស៊ូគីនដែលក៏ជាវាគ្មិននៅក្នុងកិច្ចពិភាក្សាស្ដីអំពីផលប៉ះពាល់នៃការសាងសង់ទំនប់វារីអគ្គិសនីលើអនាគតទន្លេមេគង្គដែលបានប្រពន្ធធ្វើឡើងនៅក្នុងទិវាទឹកពិភពលោកខួបលើកទី22ដែលធ្វើឡើងនៅឯសាកលវិទ្យាល័យសាមែនកាលពីថ្ងៃអាទិត្យម្សិលមិញនេះជាយ៉ាងថាបានយើងទៅជាមួយអាចារ្យគ្រូនឹងមានអ្នកទៅជួយហើយរហូតដល់គ្រូមកខ្ញុំគាត់គ្រូលោកថាទៅគ្រូនៅលើតែនេះបីមកផ្នែកការជាទុកចិត្តទុកចោលដល់ខ្លួនមានថ្ងៃមួយថាដល់តែនេះខ្លាចទៅជំនុំជួយឲ្យថាគេធ្វើឲ្យជួយមកវិញគេធ្វើហើយពេលត្រូវគេមកទៅលេខមកនេះចាខ្ញុំឃើញមកខាងក្រៅខាងលើតែច្រើនរងហើយទទួលជំនុំបានទំនប់វារីអគ្គិសនីសេសានក្រោម2ស្ថិតនៅក្នុងខេត្តស្ទឹងត្រែងកំពុងដំណើរការសាងសង់
បានប្រមាណជា 30% ទៅហើយក៏ប៉ុន្តែប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងនេះនៅតែមិនទាន់អស់ចិត្តនិងព្រមទទួលយកសំណល់ទាំងអស់នោះនៅឡើយទេហើយពួកគេមួយចំនួននៅតែបន្តការតស៊ូមតិដាក់ញត្តិដោយសុំឲ្យរដ្ឋាភិបាលផ្អាកគម្រោងនេះទៅវិញប៉ុន្តែយ៉ាងណាក៏ដោយលោកដិតទីណាអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលបានបញ្ជាក់ថារហូតមកទល់នឹងពេលនេះគ្មានការផ្លាស់ប្ដូរសេចក្តីសម្រេចណាមួយនោះទេលោកដិតទីណាបាទដូចជាมันមានរហូតមកដល់ពេលនេះมันមានជាព័ត៌មានអីថាយើងមានការសម្រាប់ចិត្តណាផ្សេងពីហ្នឹងទេលោកតមឡៃប្រធានបណ្ដាញយុវជនកម្ពុជា CYN បាទមានន័យថាគាត់នៅតែបន្តការដាក់ញត្តិការប្រជុំជួបប្រជុំគ្នាជជែកគ្នាអហូដំណេះស្រាយដូចជានៅថ្ងៃនេះជាដើមមកយើងសង្កេតឃើញថាគាត់នៅតែបដិសេធថាគាត់រឿងសំណងរឿងការទទួលយកសំណងអត់ជាមួយដែលគាត់និយាយទេគាត់និយាយថាគឺជាការអនុវត្តដោយខុសច្បាប់ខុសនីតិវិធីព្រោះអត់មានតន់ការទទួលយកណាមួយពីប្រជាពលរដ្ឋដែលគាត់មកជជែកគ្នាទេអញ្ចឹងមានអ្នកទទួលយក 50% ទៀតពីច្រើនគម្រាមសម្លុតហើយនឹងគឺការផ្ដោតដោយមិនមានការយល់ដឹងអំពីដំណើរការនៃការអនុវត្តទៅលើគម្រោងហ្នឹងគឺនិយាយថាបើសិនជាកិច្ចសន្យាមួយដែលមានការបន្លំបោកប្រាស់នៅក្នុងហ្នឹងលោកកែមលីអ្នកសិក្សាស្រាវជ្រាវអភិវឌ្ឍសង្គមដែលក៏ជាវាគ្មិនម្នាក់នៅក្នុងកិច្ចពិភាក្សានេះខ្ញុំមានការប្រកួតតែដោយសារតែខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវថ្មីនេះប៉ុន្តែលទ្ធផលមិនទាន់បញ្ចប់នៅឡើយទេជាមួយលោកសញ្ញានៅទីនេះជារួមការសាងសង់វិរិយអគ្គិសនីនៅស្រីសាក្រៅពីនេះទំហំនៃផលខាងគឺផលប៉ះពាល់ដល់ធំធេងមែនទែនលោកដិតទីណាបញ្យលចាស់សូមបញ្ជាក់ថាប្រកាសយើងឃើញថាយើងចាប់ផ្ដើមមានភ្លើងប្រើប្រាស់គ្រប់គ្រាន់យើងឃើញថាដំណើរការនៅមានជាប្រចាំអញ្ចឹងអ្នកមួយចំនួនថាជាគាត់អាចឃ្លេចចំណុចហ្នឹងអញ្ចឹងខ្ញុំចង់សូមបញ្ជាក់ឲ្យសាធារណជនយើងចាំថាទៅមុខទៀតប្រជាជនក៏នឹងកើនឡើងការអភិវឌ្ឍរបស់យើងក៏នឹងកើនឡើងយើងក៏ចង់ឃើញមានរោងចក្រមានការងារធ្វើសម្រាប់បងប្អូនយើងបន្ថែមទៀតអញ្ចឹងយើងមិនអាចនៅត្រឹងត្រឹមប៉ុណ្ណេះហើយសង្ឃឹមថាមានយើងហៅថាភ្លើងគ្រប់គ្រាន់នៅពេលហ្នឹងនឹងនៅបន្តដូចនេះទៀតទៅមុខ5ឆ្នាំឬ10ឆ្នាំទៀតទេលោកតម្លៃបញ្ជាក់រដ្ឋាភិបាលគិតថាមានផលប្រយោជន៍ច្រើនហើយប្រជាពលរដ្ឋនៅតែតវ៉ាថាហេតុអីបានជាគាត់នៅតវ៉ាព្រោះគាត់អត់ទទួលបាននៅដំណោះស្រាយឬក៏និយាយថាគាត់នៅតែប្រឆាំងនៅផលប៉ះពាល់ហ្នឹងគឺជាមានការសងសឹកក៏ដោយប៉ុន្តែផលប៉ះពាល់នៅតែកើតមានគាត់តវ៉ាលោកកែមលីចំណុចទី1ដែលសំខាន់គឺផលប៉ះពាល់បរិស្ថានទាំងគុណភាពទឹកទាំងពូជត្រីទាំងចរន្តទឹកហើយនឹងព្រៃឈើជាដើមឡាក់ឧទាហរណ៍ដូចនៅឯកសារជាច្រើនផលប៉ះពាល់រហូតដល់ 30,000 ហិកតាធំទំហំធំទី1ទី2ដោយសារប្រជាពលរដ្ឋយើងជាទូទៅគឺគាត់ចូលចិត្តរស់នៅតាមដងទន្លេសេកុងសេសានស្រែពកអីច្រើនម្ដុំក្បាលរមាសលុកស្រែសំណុកស្រែគោ1ស្រែគោ2តឡាក់អីហ្នឹងគឺគាត់រស់នៅនឹងអាស្រ័យផលទៅនឹងធម្មជាតិនឹងទន្លេហើយគាត់មានជីវិតទូទៅគាត់រស់នៅដោយសុបាយប្រសិនបើមានការសាងសង់មែនគឺតំបន់ហ្នឹងទៅត្រូវលិចហើយលោកតឹមឡៃក្រសួងបរិស្ថានក៏បានបញ្ជាក់ថាផលប៉ះពាល់កើតមានឡើងចំពោះប្រជាពលរដ្ឋកសិកម្មខ្សែចំការវប្បធម៌ពេលនេះអញ្ចឹងរដ្ឋាភិបាលបានដឹងអំពីផលប៉ះពាល់អំពីហេតុផលទាំងអស់នេះអញ្ចឹងមានន័យថាគាត់បានដឹងប៉ុន្តែគាត់ចង់បានភ្លើងអីវិញនេះជារឿងមួយដែលរដ្ឋាភិបាលរកដំណោះស្រាយមិនរកដំណោះស្រាយផ្សេងក្នុងន័យផ្សេងមានតែប្រទេសក៏មិនត្រូវបើសិនជាយើងអាចរកដំណោះស្រាយផ្សេងគឺធ្វើជាសូឡាទៅធ្វើតំបន់ផ្សេងទៀតអាចជាយកភ្លើងបានវាមិនអាចប៉ះពាល់ដល់ប្រយោជន៍ដល់ប្រជាពលរដ្ឋធ្ងន់ធ្ងរអញ្ចឹងឬក៏ជីវៈចម្រុះឬក៏ធនធានធម្មជាតិច្រើនបែបនេះទេមុននឹងរដ្ឋាភិបាលលោកសម្ដេចអ្វីមួយគឺលោកបានធ្វើការពិចារណាវែងឆ្ងាយណាស់អញ្ចឹងសូមឲ្យបងប្អូនប្រជាជនយើងធ្វើការគិតគូរឲ្យបានវែងឆ្ងាយដូចគ្នាកុំគិតគូរតែនៅក្នុងការមើលឃើញខ្លីមួយចំណុចអញ្ចឹងសូមមើលឲ្យបានច្រើនចំណុចយើងកុំភ្លេចថានៅក្នុងរឿងធម្មពលនេះមានអ្នកមួយចំនួនដែលគាត់ត្រូវការគឺគាត់ត្រូវការភ្លើងឲ្យមានគ្រប់គ្រាន់ក្នុងតម្លៃថោកហើយក្នុងការផ្ដល់គ្រប់គង់ឲ្យបានជាប់ជួនហើយបើសិនជាយើងចង់បានណាហើយមកជំនាញទៀតយើងអត់ធ្វើការអភិវឌ្ឍបន្ថែមនៅភ្លើងសម្រាប់ជូនបងប្អូនយើងជូនអ្នកប្រើប្រាស់ទៅមុខទៀតយើងអាចកោធំនឹងការអភិវឌ្ឍនិងតម្រូវការរបស់ប្រជាជនគ្រប់ទាំងនេះ
បាទ ខ្ញុំមិនបដិសេធថាធម្មពលវិរិយអគ្គិសនីនឹងមិនមានប្រយោជន៍ទេវាមានប្រយោជន៍ប៉ុន្តែរដ្ឋាភិបាលអាចដោះស្រាយបានទាក់ទងទៅនឹងរោគធម្មពលកកើតឡើងវិញដូចជាឡជីវឧស្ម័នដូចជាធម្មពលព្រះអាទិត្យអីខ្ញុំគិតថាសំខាន់ណាស់ពីព្រោះប្រជាពលរដ្ឋនៅតាមមូលដ្ឋានអាស្រ័យផលនឹងកសិកម្មវាងាយស្រួលនឹងធ្វើឡជីវឧស្ម័នអត់ដូចប្រទេសសិង្ហបុរីអីគេគាត់អាស្រ័យផលទៅនឹងសេវាកម្មនិងឧស្សាហកម្មអញ្ចឹងណាបាទ កន្លងទៅថ្មីនេះរដ្ឋាភិបាលបានសម្រេចផ្អាកគម្រោងសិក្សានៃការសាងសង់ទំនប់វារីអគ្គិសនីស្ទឹងអារ៉ែងស្ថិតនៅក្នុងខេត្តកោះកុងក្រោយពីមានការតស៊ូមតិយ៉ាងផុសផុលពីសំណាក់យុវជនខ្មែរនិងប្រជាពលរដ្ឋនៅក្នុងតំបន់រួមទាំងសកម្មភាពការពារបរិស្ថានរបស់ជនជាតិអេស្ប៉ាញលោកអាឡិចដែលត្រូវបានរដ្ឋាភិបាលផ្អាកទិដ្ឋាការមិនឲ្យរស់នៅក្នុងប្រទេសកម្ពុជាតទៅទៀត ជោគជ័យនៃការតស៊ូមតិនៅតំបន់អារ៉ៃនេះក៏កំពុងធ្វើឲ្យយុវជនមួយចំនួននឹកឃើញទៅដល់ទំនប់វារីអគ្គិសនីសេសានក្រំ2ដែលស្ថិតនៅក្នុងខេត្តស្ទឹងត្រែងប៉ុន្តែលោកដិតទីណាអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលមិនគិតដូច្នោះទេ នេះគឺជាលទ្ធផលនៃរដ្ឋាភិបាលបតៃសេរីដែលយើងផ្ដល់ជូនបងប្អូនយើងឲ្យមានសិទ្ធិសេរីភាពក្នុងការធ្វើការតស៊ូមតិប៉ុន្តែជាបន្តទៅទៀតសូមឲ្យបងប្អូនយើងគាត់យល់ថាតើការតស៊ូមតិរបស់គាត់នឹងគឺសម្រាប់ជនភាគច្រើនឬក៏សម្រាប់បុគ្គលភាគតិចមួយចំនួនតើសម្រាប់ផលប្រយោជន៍ជាតិជារួមឬមួយក៏ជាសម្រាប់ផលប្រយោជន៍របស់ក្រុមបុគ្គលមួយចំនួន ចឹងយើងចង់បញ្ជាក់ថាអញ្ចឹងអ្នកខ្លះគឺគាត់ស្រែកឮក៏ប៉ុន្តែជាក់ស្ដែងនោះតើគាត់មានច្បាស់លាស់ដែរទេនៅក្នុងការលើកឡើងអះអាងរបស់គាត់ សូមបញ្ជាក់ថាទំនប់វារីអគ្គិសនីសេសានក្រំ2នេះអាចផលិតថាមពលអគ្គិសនីបាន400មេហ្គាវ៉ាត់ដែលវិនិយោគដោយក្រុមហ៊ុនចិនចំណាយទំហំទឹកប្រាក់ប្រមាណជា800លានដុល្លារដែលបានចុះកិច្ចព្រមព្រៀងកាលពីខែវិច្ឆិកាឆ្នាំ2012និងមានក្រុមហ៊ុន2ផ្សេងទៀតរួមគ្នាក្នុងការសាងសង់ក្នុងនោះក៏មានក្រុមហ៊ុន Roja Group របស់លោកអុកញ៉ាគិតមេផងដែរ មានថាបកក្តីសង្ឃឹមរបស់បណ្ដាញជនកម្ពុជាបើសិនជារដ្ឋាភិបាលធ្វើការបញ្ឈប់ហើយរត់ដំណោះស្រាយផ្សេងទៀតក្នុងការប្រើប្រាស់ភ្លើងផ្ដល់ភ្លើងឲ្យប្រជាពលរដ្ឋយើងស្វាគមន៍ក្នុងការឲ្យមានការបញ្ឈប់ហើយដើម្បីមានប្រយោជន៍ដើម្បីទុកប្រយោជន៍ទាំងអស់នេះសម្រាប់ពលរដ្ឋខ្មែរសម្រាប់ប្រទេសជាតិទាំងមូលជាគេមកដកវប្បធម៌ប្រពៃណីរបស់ជនជាតិដើមភាគតិចហើយជាកន្លែងទេសចរដ៏មានតម្លៃសម្រាប់ពលរដ្ឋខ្មែរគុណប្រយោជន៍ទាំងអស់នេះអាចទុកសម្រាប់ថ្ងៃអនាគតក្នុងការប្រើប្រាស់ទឹកដ៏មានតម្លៃផងដែរហើយរកវិធីសាស្ត្រដើម្បីផ្គត់ផ្គង់ភ្លើងផ្សេងទៀតដែលអត់មានផលប៉ះពាល់ធ្ងន់ធ្ងរបែបនេះសម្រាប់ប្រជាពលរដ្ឋសម្រាប់ប្រទេសខ្លួនផងដែរ ទស្សនៈព្រឹត្តិការណ៍កម្ពុជា ថ្មីនេះស្ថាប័នរដ្ឋនិងឯកជនមួយចំនួនបានចេញសេចក្តីថ្លែងការណ៍បំភ្លឺជាបន្តបន្ទាប់ឆ្លើយតបនឹងពាក្យចចាមអារ៉ាមទាំងឡាយដែលបែកធ្លាយនៅលើបណ្ដាញសង្គមសកម្មភាពនេះបង្ហាញឲ្យឃើញយ៉ាងច្បាស់ពីការទទួលខុសត្រូវរបស់ស្ថាប័នទាំងនោះនៅចំពោះមុខសាធារណជនវាគឺជាពន្លកគណនេយ្យភាពដែលទើបតែដុះដាលនៅក្នុងសង្គមខ្មែរនិងដែលគួរឲ្យលើកទឹកចិត្តប៉ុន្តែសួរថាតើសេចក្តីថ្លែងការណ៍ឬសេចក្តីបំភ្លឺទាំងនោះគ្រប់គ្រាន់ហើយឬដើម្បីបញ្ជាក់ពីតថភាពពិតប្រាកដ យើងស្ដាប់បទវិភាគរបស់អឹមរចនា គណនេយ្យភាពគឺជាការអនុវត្តទូនីតិនិងភារកិច្ចព្រមទាំងសេចក្តីសម្រេចចិត្តហើយមិនត្រឹមតែប៉ុណ្ណោះគណនេយ្យភាពគឺជាការទទួលខុសត្រូវនៅសកម្មភាពដែលខ្លួនបានសម្រេចនិងអនុវត្តនៅចំពោះមុខអ្នកពាក់ព័ន្ធទាំងអស់ មិនត្រឹមតែស្ថាប័ននិងអង្គភាពរបស់រាជរដ្ឋាភិបាលប៉ុណ្ណោះទេដែលត្រូវមានគណនេយ្យភាពអង្គការសង្គមស៊ីវិលនិងក្រុមហ៊ុនឯកជននានាក៏ចាំបាច់ត្រូវមានគណនេយ្យភាពជាសាធារណៈចំពោះអ្នកពាក់ព័ន្ធទាំងអស់របស់ខ្លួនផងដែរជាពិសេសចំពោះអ្នកដែលទទួលរងនៅផលប៉ះពាល់អំពីការសម្រេចចិត្តឬសកម្មភាពរបស់ខ្លួន ថ្មីនេះគណនេយ្យភាពដែលមិនសូវឃើញមានក្នុងសង្គមខ្មែរបានដុសពន្លកបន្តិចហើយស្ថាប័នរដ្ឋនិងឯកជនមួយចំនួនបានចេញសេចក្តីថ្លែងការណ៍បំភ្លឺជាបន្តបន្ទាប់ឆ្លើយតបនឹងពាក្យចចាមអារ៉ាមទាំងឡាយដែលបែកធ្លាយនៅលើបណ្ដាញសង្គមវាគឺជាការទទួលខុសត្រូវរបស់ស្ថាប័នទាំងនោះនៅចំពោះមុខសាធារណជន
ជាក់ស្ដែងក្រោយពីមានការចែករំលែកព័ត៌មាននៅតាមបណ្ដាញសង្គមអំពីចំនួនពាក់ព័ន្ធនឹងការផ្ទេរមន្ត្រីពន្ធដារនៅខណ្ឌចំការមនអគ្គនាយកដ្ឋានពន្ធដារបានចេញសេចក្តីថ្លែងការណ៍មួយបំភ្លឺអំពីបញ្ហានោះឆ្លើយតបនឹងមន្ត្រីពន្ធដារខណ្ឌចំការមនដែលបានអះអាងថាត្រូវបានប្រធានពន្ធដារខណ្ឌផ្ទេរភារកិច្ចរបស់ខ្លួនទៅសាខាពន្ធដារខណ្ឌផ្សេងដោយបំណងអាក្រក់និងគ្មានដំណាភាពនោះអគ្គនាយកដ្ឋានពន្ធដារបានស្រាយបំភ្លឺថាការកែសម្រួលភារកិច្ចនិងតែងតាំងមន្ត្រីរាជការនៅសាខាពន្ធដារខណ្ឌនានាគឺធ្វើឡើងជាប្រក្រតីក្នុងបំណងធ្វើឲ្យប្រសើរឡើងនៅការគ្រប់គ្រងសម្ដៅធ្វើយ៉ាងណាធានាឲ្យបាននៅប្រសិទ្ធភាពតម្លាភាពនិងគណនេយ្យភាពនៃការប្រមូលចំណូលពន្ធសេចក្តីបំភ្លឺក៏មានផងដែរពីសំណាក់រដ្ឋាភិបាលទឹកស្វយ័តក្រុងភ្នំពេញបន្ទាប់ពីមានការផ្សព្វផ្សាយព័ត៌មានស្តីពីទឹកស្អាតនៅភ្នំពេញប្រើខុសបទដ្ឋានបច្ចេកទេសធ្វើឲ្យប៉ះពាល់សុខភាពអ្នកប្រើប្រាស់ក្នុងនោះរដ្ឋាភិបាលទឹកស្វយ័តក្រុងភ្នំពេញបានអះអាងនៅក្នុងសេចក្តីបំភ្លឺរបស់ខ្លួនថាគុណភាពទឹកដែលផ្គត់ផ្គង់ជូនសាធារណជននោះត្រូវបានឆ្លងកាត់ការត្រួតពិនិត្យព្រមទាំងឆ្លើយតបទៅនឹងលក្ខណៈបច្ចេកទេសកំណត់ដោយអង្គការសុខភាពពិភពលោកនឹងថាព័ត៌មានដែលផ្សព្វផ្សាយថាទឹករដ្ឋាភិបាលទឹកស្វយ័តក្រុងភ្នំពេញធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់នោះគឺជាការមួលបង្កាច់បំភ្លឺនិងមានបំណងបង្កចលាចលក្នុងសង្គមដោយពិតប្រាកដក្រៅពីស្ថាប័នរដ្ឋស្ថាប័នឯកជនមួយក៏បានបង្ហាញពីការទទួលខុសត្រូវរបស់ខ្លួននៅចំពោះមុខសាធារណជនផងដែរសាកលវិទ្យាល័យស្តង់ដារអន្តរជាតិមួយនៅភ្នំពេញទទួលរងការរិះគន់យ៉ាងខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គមក្រោយពីមានការបែកធ្លាយលិខិតប្រកាសជ្រើសរើសបុគ្គលិករបស់សាកលវិទ្យាល័យនោះជាការប្រកាសជ្រើសរើសសាស្ត្រាចារ្យជនជាតិខ្មែរតែមិនទទួលស្គាល់បរិញ្ញាបត្រជាន់ខ្ពស់ដែលចេញដោយសាកលវិទ្យាល័យនៅកម្ពុជានៅក្នុងសេចក្តីបំភ្លឺរបស់ខ្លួនសាកលវិទ្យាល័យឯកជននោះបានគូបញ្ជាក់ថាលិខិតជ្រើសរើសបុគ្គលិកដែលទើបតែបែកធ្លាយនោះគឺជាលិខិតចាស់តាំងពីប៉ុន្មានឆ្នាំមុនមកហើយជាមួយគ្នានោះសាកលវិទ្យាល័យដដែលក៏បានអះអាងទៀតថាសប្តាហ៍ថ្ងៃមានសាស្ត្រាចារ្យជនជាតិខ្មែរដែលបានបញ្ចប់ការសិក្សានៅកម្ពុជាជាច្រើនអ្នកកំពុងតែបង្រៀននៅក្នុងស្ថាប័នរបស់ខ្លួនថែមទៀតផងជាការពិតគណនេយ្យភាពដែលស្ដែងចេញតាមរយៈសេចក្តីរាយការណ៍និងការបំភ្លឺគួរឲ្យលើកទឹកចិត្តហើយប៉ុន្តែសួរថាតើសេចក្តីថ្លែងការណ៍ឬសេចក្តីបំភ្លឺទាំងនោះគ្រប់គ្រាន់ហើយឬដើម្បីបញ្ជាក់អំពីតថភាពពិតប្រាកដតើសាធារណជនអាចជឿជាក់លើសេចក្តីថ្លែងការណ៍ឬសេចក្តីបំភ្លឺនោះបានក្នុងកម្រិតណាគណនេយ្យភាពនិងការទទួលខុសត្រូវគឺជាគន្លឹះដែលអាចបង្កើនប្រសិទ្ធភាពសង្គមបានគណនេយ្យភាពបង្កើតឲ្យមានទំនុកចិត្តរវាងស្ថាប័នមានសមត្ថកិច្ចនិងសាធារណជនប៉ុន្តែវាមិនទាន់គ្រប់គ្រាន់នោះទេដើម្បីធានាបាននូវតម្លាភាពនិងតថភាពពិតប្រាកដការត្រួតពិនិត្យនិងស៊ើបអង្កេតលើបញ្ហាមិនប្រក្រតីនានាគួរតែមានពីសំណាក់ក្រុមការងារបច្ចេកទេសការធានាអះអាងពីស្ថាប័នជំនាញនិងផ្ដល់ការជឿជាក់ពេញលេញដល់សាធារណជនជាជាងការបំភ្លឺពីអង្គភាពសាមីតែឯងយ៉ាងណាក៏ដោយដើម្បីសម្រេចបាននូវគោលដៅនេះគឺចាំបាច់ត្រូវតែមានការចូលរួមពីគ្រប់ភាគីទាំងអស់មិនថារាជរដ្ឋាភិបាលសង្គមស៊ីវិលនិងប្រជាពលរដ្ឋទូទៅឡើយការចូលរួមនេះមានសារៈសំខាន់ណាស់ដើម្បីធានាឲ្យបាននូវគណនេយ្យភាពសង្គមយ៉ាងពិតប្រាកដនៅកម្ពុជាជាសំណាក់ព្រឹត្តិការណ៍ពិភពលោកកាលពីសប្តាហ៍មុនក្រុមតំណាងរាស្ត្រអាមេរិកជាង40នាក់បានដាក់សំណើសុំសេចក្តីសម្រេចចិត្តមួយឲ្យលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាប្រកាសទទួលស្គាល់អំពើប្រល័យពូជសាសន៍ជនជាតិអាមេនីពាក្យប្រល័យពូជសាសន៍ដែលមកដល់ពេលនេះលោកប្រធានាធិបតីអាមេរិកមិនដែលធ្លាប់បានថ្លែងចេញពីមាត់សោះឡើយនៅក្នុងអាណត្តិរបស់លោកសេចក្តីស្នើសុំរបស់ក្រុមតំណាងរាស្ត្រអាមេរិកគឺធ្វើឡើងគប់ជួនពេលដែលពិធីរំលឹកខួប100ឆ្នាំនៃការសម្លាប់រង្គាលមកលើជនជាតិអាមេនីបានខិតជិតមកដល់ថ្ងៃទី24ខែមេសាឆ្នាំ1915ត្រូវបានគេចាត់ទុកថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលកងទ័ពប្រទេសទូគីបានបើកយុទ្ធនាការបោះសម្អាតនិងបណ្ដេញជនជាតិអាមេនីចេញពីប្រទេសរបស់ខ្លួនយើងស្ដាប់បទវិភាគរបស់ Pauline David អ្នកតំណាងរាស្ត្រមកពីគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋបានដាក់សំណើសុំសេចក្តីសម្រេចចិត្តមួយឲ្យលោកប្រធានាធិបតីសហរដ្ឋអាមេរិកហ៊ានប្រកាសទទួលស្គាល់ជាផ្លូវការអំពីអំពើប្រល័យពូជសាសន៍ដែលបានកើតឡើងមកលើជនជាតិអាមេនី
សេចក្តីថ្នាក់សំក៏បានសំណូមពរឲ្យលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាជួយសម្រួលទំនាក់ទំនងរវាងប្រទេសទូគីនិងប្រទេសអាមេនីឲ្យបានកាន់តែប្រសើរឡើងជាងមុនក្រុមតំណាងរាស្ត្រទាំងនោះចង់ឃើញទូគីនិងអាមេនីស្ដារទំនាក់ទំនងការទូតឡើងវិញដោយផ្អែកលើមូលដ្ឋាននៃការទទួលស្គាល់ពេញលេញនៅព្រឹត្តិការណ៍និងផលវិបាកបន្តបន្ទាប់ដែលបានកើតឡើងចេញពីអំពើប្រល័យពូជសាសន៍ប្រឆាំងនឹងជនជាតិអាមេនីក្នុងយុទ្ធនាការនៃការបោះឆ្នោតឆ្នាំ2008លោកអូបាម៉ាធ្លាប់បានសន្យាថានឹងប្រកាសទទួលស្គាល់អំពើប្រល័យពូជសាសន៍នេះប៉ុន្តែគិតមកដល់ពេលនេះក្នុងនាមជាប្រធានាធិបតីសហរដ្ឋអាមេរិកលោកអូបាម៉ាមិនដែលធ្លាប់បានប្រើពាក្យប្រល័យពូជសាសន៍នេះឲ្យបានចំឡើយទូយ៉ាងដូចជានៅក្នុងរាល់សេចក្តីប្រកាសព័ត៌មានរៀងរាល់ឆ្នាំនៅថ្ងៃរំលឹកខួបទី24ខែមេសាកាលពីឆ្នាំ2014លោកអូបាម៉ាគ្រាន់តែបានថ្លែងថាសោកនាដកម្មរបស់ជនជាតិអាមេនីជាអំពើឃោរឃៅមួយដ៏អាក្រក់បំផុតនៅសតវត្សទី20ហើយលោកប្រធានាធិបតីបានអំពាវនាវឲ្យមានការទទួលស្គាល់ឲ្យបានពេញលេញស្មោះអស់ពីចិត្តនិងត្រឹមត្រូវចំពោះហេតុការណ៍ដែលបានកើតឡើងកាលពី100ឆ្នាំមុនគួររំលឹកផងដែរថាព្រឹទ្ធសភាអាមេរិកធ្លាប់បានប្រកាសទទួលស្គាល់អំពើប្រល័យពូជសាសន៍នេះក្រោយពីមានការអនុម័តពីសភាតំណាងរាស្ត្រកាលពីឆ្នាំ1975និងឆ្នាំ1984កាលពីឆ្នាំ1981លោកប្រធានាធិបតីរ៉ូណាល់ រីហ្គិនធ្លាប់បានថ្លែងសន្និដ្ឋានថាមួយដែលក្នុងនោះបានប្រើប្រាស់ពាក្យពេចន៍និយាយចំអំពីអំពើប្រល័យពូជសាសន៍លើជនជាតិអាមេនីគិតមកដល់ពេលនេះមានប្រទេសចំនួន21បានប្រកាសទទួលស្គាល់អំពើប្រល័យពូជសាសន៍នេះក្នុងនោះរួមមានដូចជាសហរដ្ឋអាមេរិកបារាំងកាណាដារុស្ស៊ីជាដើមប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍ជាសាធារណៈលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាពុំដែលហ៊ាននិយាយពាក្យប្រល័យពូជសាសន៍ឲ្យបានពេញមាត់ឡើយគេនឹងចាំថាកាលពីឆ្នាំ2010និងឆ្នាំ2014នៅពេលដែលគណៈកម្មការកិច្ចការបរទេសសភានិងព្រឹទ្ធសភាអាមេរិកបានបោះឆ្នោតបើកផ្លូវឲ្យមានការប្រើប្រាស់ពាក្យប្រល័យពូជសាសន៍ប្រឆាំងនឹងជនជាតិអាមេនីនេះជាផ្លូវការទំនាក់ទំនងរវាងទូគីនិងសហរដ្ឋអាមេរិកហាក់មានភាពប្រេះស្រាំស្ថិតក្នុងបរិបទនៃភូមិសាស្ត្រនយោបាយក្នុងតំបន់ស្ថានភាពសហរដ្ឋអាមេរិកចាំបាច់ត្រូវការកិច្ចសហការជាមួយប្រទេសទូគីសំណុំរឿងសម្រាប់រង្គាលលើជនជាតិអាមេនីគឺជាប្រធានបទដ៏រសើបបំផុតសម្រាប់រដ្ឋាភិបាលប្រទេសនីមួយៗជាពិសេសនៅតាមបណ្ដាប្រទេសក្នុងទ្វីបអឺរ៉ុបនិងអាមេរិកខាងជើងដែលមានសហគមន៍ជនជាតិអាមេនីរស់នៅច្រើនបច្ចុប្បន្ននេះប្រទេសទូគីដែលមានភូមិផងរបងជាមួយប្រទេសអាមេនីនៅតែបដិសេធមិនទទួលស្គាល់ថាបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍គ្រងទុកជាមុនប្រឆាំងនឹងជនជាតិអាមេនីឡើយប្រទេសទូគីតែងបកស្រាយថាមានជនជាតិអាមេនីប្រមាណតែ500,000នាក់ប៉ុណ្ណោះបានស្លាប់បាត់បង់អាយុជីវិតដោយសារការប្រយុទ្ធគ្នានឹងគ្រោះអត់ឃ្លានផ្ទុយទៅវិញប្រទេសអាមេនីក៏ដូចជាសហគមន៍អាមេនីនៅឯនីសមុទ្របាននិយាយថាចន្លោះពីខែមេសាឆ្នាំ1915ដល់ខែកក្កដាឆ្នាំ1916មានប្រជាជនអាមេនីចំនួន1,500,000នាក់ត្រូវបានសម្លាប់ដោយស្វ័យប្រវត្តិតាមរយៈការធ្វើទុកបុកម្នេញនិងការជំនះខ្លួនបណ្តេញចេញពីប្រទេសទូគីលោកតានីអាកម្មសង្គមវិទូនិងប្រវត្តិវិទូទូគីបានវិភាគថាសំណុំរឿងសម្រាប់រង្គាលជនជាតិអាមេនីមានលក្ខណៈស្មុគស្មាញពិសេសការប្រើប្រាស់ពាក្យប្រល័យពូជសាសន៍នេះការប្រើប្រាស់ពាក្យពេចន៍នេះពីសំណាក់រដ្ឋាភិបាលឬប្រមុខដឹកនាំណាមួយតែមិនជាកំហឹងរដ្ឋាភិបាលប្រទេសទូគីទំនើបដែលមានឈ្មោះថាសាធារណរដ្ឋទូគីត្រូវបានបង្កើតឡើងកាលពីឆ្នាំ1923ដោយបានបន្តវេនពីចក្រភពអូតូម៉ង់ដែលជាទូគីបុរាណទូគីបច្ចុប្បន្នទទួលស្គាល់ការពិតថាមានការបាត់បង់អាយុជីវិតជនជាតិអាមេនីពិតមែនក្នុងកំឡុងសង្គ្រាមប្រឆាំងនឹងការបះបោររបស់ជនជាតិអាមេនីរស់នៅក្នុងប្រទេសទូគីប៉ុន្តែយុទ្ធនាការសម្រាប់រង្គាលការនោះគឺដឹកនាំដោយគណៈកម្មាធិការសហភាពនិងវឌ្ឍនភាពឬគេហៅថាគណៈបកយុវជនទូគីគឺក្រុមគណៈបកយុវជនទូគីនេះហើយដែលបានចាប់ផ្ដើមដឹកនាំបដិវត្តទម្លាក់របបស្ដេចស៊ុលតង់របស់ចក្រភពអូតូម៉ង់នៅឆ្នាំ1908បើតាមប្រវត្តិវិទូរូបនេះឆ្លងឱកាសក្នុងកំឡុងពេលនៃសង្គ្រាមលោកលើកទី1គណៈបកយុវជនទូគីបានបើកយុទ្ធនាការបោះសម្អាតជនជាតិអាមេនីរស់នៅក្នុងប្រទេសរបស់ខ្លួនតាមហេតុផលចំនួន2ទី1ទូគីខាងនោះប្រឈមនឹងការបះបោររបស់សហគមន៍ជនជាតិអាមេនីទី2ទូគីបារម្ភខ្លាចជនជាតិអាមេនីបង្កើតសម្ព័ន្ធមិត្តជាមួយប្រទេសរុស្ស៊ីនៅក្នុងប្រទេសរបស់ខ្លួនដែលនេះជាគ្រោះថ្នាក់ដ៏ធំបំផុតទេសនាសារព័ត៌មាននីតិទេសនាសារព័ត៌មានថ្ងៃនេះគឺជាភារៈរបស់អៃមីសូមអញ្ជើញស្ដាប់ស្ត្រីទី1របស់សហរដ្ឋអាមេរិកផ្ដល់ភាពអង្អាចដល់ស្ត្រីមុននឹងចាក់ចេញពីក្រុងសៀមរាបនេះជាចំណងជើងធំជាងគេនៅទំព័រមុខរបស់ភ្នំពេញប៉ុស្តិ៍ភាសាខ្មែរថ្ងៃនេះដែលផ្តិតរូបថតមួយផ្ទាំងធំបង្ហាញអ្នកស្រី Michelle Obama ឈរនិយាយនៅចន្លោះទង់ជាតិកម្ពុជានិងទង់ជាតិអាមេរិកនៅចំកណ្ដាលទំព័រនេះផងកាសែតសរសេរថាទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់ភរិយាលោកប្រធានាធិបតីអាមេរិកនៅកម្ពុជាមានគោលបំណងជំរុញគំនិតផ្ដួចផ្ដើមឲ្យក្មេងស្រីទៅរៀនឬ Let
Girls Learn នៅក្នុងប្រទេសមួយដែលស្ត្រីបាត់បង់ឱកាសសំខាន់ក្នុងការទទួលបានការអប់រំដោយបានឃើញអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនភរិយារបស់លោកនាយករដ្ឋមន្ត្រីកម្ពុជានៅអមនឹងអ្នកស្រី Michelle Obama ពេលចុះទៅជួបសិស្សស្រីៗនៅវិទ្យាល័យហ៊ុនសែនប្រាសាទបាគងភ្នំពេញប៉ុស្តិ៍ភាសាខ្មែរពណ៌នាថាកំពូលស្ត្រីទាំងពីររូបត្រូវបានកុមារដែលក្រវីទង់ជាតិប្រទេសទាំងពីរទទួលស្វាគមន៍បាទតាមកាសែតនេះបន្ទាប់ពីបានស្ដាប់ការរៀបរាប់អំពីទុក្ខលំបាករបស់យុវតីកម្ពុជាទាក់ទងនឹងការសិក្សារបស់ខ្លួនភរិយារបស់លោកអូបាម៉ាក្នុងនាមជាមេធាវីម្នាក់ដ៏ជោគជ័យផងនោះបាននិយាយទៅកាន់កុមារី10នាក់ដែលទទួលបានការគាំទ្រពីអង្គការ Room to Read របស់អាមេរិកដោយសម្ដីផ្ទាល់ថាគេប្រាប់ខ្ញុំថាខ្ញុំមិនឆ្លាតសម្រាប់រៀននៅសាលាច្បាប់ទេប៉ុន្តែខ្ញុំមិនអើពើនឹងពួកគេទេខ្ញុំចង់ឲ្យអ្នកមិនអើពើនឹងពួកគេភ្នំពេញប៉ុស្តិ៍បានបន្តកថាផ្ទាល់របស់អ្នកស្រី Michelle ដែលនិយាយទៅកាន់ក្មេងស្រីសិស្សវិទ្យាល័យនៅចំពោះមុខភរិយារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតថាយើងចង់ឲ្យអ្នកក្លាយជាមេដឹកនាំទៅថ្ងៃអនាគតភ្នំពេញប៉ុស្តិ៍ក៏បានឲ្យដឹងផងដែរថាវត្តមានរបស់អ្នកស្រី Michelle Obama នៅសៀមរាបបានធ្វើឲ្យមានការរំភើបរីករាយនៅទីក្រុងទេសចរនោះខណៈដែលភោជនីយដ្ឋានបានដាក់បដាស្វាគមន៍ហើយអ្នកឈរមើលក្រវីដៃទៅកាន់ក្បួនម៉ូតូរបស់ភរិយាលោកប្រធានាធិបតីអាមេរិកដែលបានទស្សនាប្រាសាទអង្គរមុនពេលបញ្ចប់ដំណើររបស់ខ្លួននៅកម្ពុជាកាលពីម្សិលមិញយើងងាកមកមើលកោះសន្តិភាពវិញពីខេត្តសៀមរាបដែរប៉ុន្តែនៅថ្ងៃច័ន្ទនេះកាសែតយកវិបត្តិជីកន្ទុយបារីមកដំឡើងជារឿងសំខាន់បំផុតនៅលើទំព័រមុខរបស់ខ្លួនកោះសន្តិភាពរាយការណ៍ថាអ្នកស្រុកសុំឲ្យគេយកជីកន្ទុយបារីនោះចេញពីភូមិព្រោះពេលនេះវាជះក្លិនស្អុយអាក្រក់បើតាមកាសែតនេះអ្នកភូមិនិងម្ចាស់ផ្ទះដែលនៅជិតកាកសំណល់កន្ទុយបារីប្រមាណ10តោនក្នុងភូមិចំកៅស៊ូចសង្កាត់ស្លក្រាមនោះបានស្នើឲ្យអាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធដឹកជីកសិកម្មធម្មជាតិនាំចូលពីវៀតណាមនោះទៅទុកកន្លែងផ្សេងបរិសម្នាក់ឈ្មោះជាបញ្ញាបានប្រាប់កោះសន្តិភាពថាក្លិនកន្ទុយបារីនោះកាន់តែភាយខ្លាំងទៅបណ្ដាលឲ្យប៉ះពាល់ដល់ការរស់នៅរបស់គ្រួសារលោកដែលមានការព្រួយបារម្ភខ្លាចប៉ះពាល់ដល់សុខភាពលោកជាបញ្ញាបានស្នើឲ្យស្ថាប័នពាក់ព័ន្ធពិសេសក្រសួងកសិកម្មដឹកបន្តទៅរក្សាទុកនៅកន្លែងដែលមានសុវត្ថិភាពបើតាមកោះសន្តិភាពដែលផ្អែកតាមសម្ដីរបស់អ្នកនាំពាក្យឲ្យក្រសួងកសិកម្មការពិសោធន៍លើកាកសំណល់ជីធម្មជាតិនេះមិនទាន់ដឹងលទ្ធផលនៅឡើយទេហើយបើប្រជាពលរដ្ឋចង់យកទៅរក្សាទុកនៅកន្លែងផ្សេងនោះពលរដ្ឋត្រូវធ្វើសំណើដាក់ទៅក្រសួងប៉ុន្តែកោះសន្តិភាពបានឲ្យដឹងថាលោកអៀងសុផល្លាតនឹងរាយការណ៍បញ្ហានេះទៅរដ្ឋមន្ត្រីក្រសួងកសិកម្មឲ្យបានឆាប់ដោយឡែកប្រធានមន្ត្រីបរិស្ថានខេត្តសៀមរាបធ្លាប់បានប្រាប់កោះសន្តិភាពថាជីកាកសំណល់នេះមានក្លិនមិនល្អដែលបង្កឲ្យប៉ះពាល់ដល់សុខភាពនិងប៉ះពាល់ដល់បរិស្ថានផងដែរបើតាមកោះសន្តិភាពលោកភួងលីណាបញ្ជាក់ថាកាកសំណល់នេះនឹងយកទៅចោលនៅទីលានចាក់សំរាមបន្ទាប់ពីរកឃើញសារធាតុពិតប្រាកដអ្នកស្រុកដែលជួលផ្ទះនៅក្បែរកន្លែងទុកជីធម្មជាតិនោះថែមទាំងបានពោលប្រាប់កោះសន្តិភាពតាមការសង្កេតរបស់ខ្លួនផងដែរថាជារឿយៗកម្លាំងសមត្ថកិច្ចនៅពេលរកឃើញវត្ថុខុសច្បាប់ដូចជាឈើប្រណិតឬរបស់មានតម្លៃតែងតែដឹកចេញភ្លាមយកទៅរក្សាទុកនៅស្ថាប័នរបស់ខ្លួនប៉ុន្តែនៅពេលឃើញរបស់គ្មានប្រយោជន៍ដោយកន្ទុយបារីនេះមន្ត្រីជំនាញមិនយកទៅរក្សាទុកឡើយដោយលើកហេតុផលផ្សេងមកអះអាងក្រៅពីរឿងទាំងពីរនេះមានរឿងជាច្រើនទៀតនៅលើទំព័រកាសែតនៅថ្ងៃច័ន្ទកោះសន្តិភាពរាយការណ៍អំពីរឿងខ្វះទឹកស្អាតនៅក្រុងកំពង់ចាមការកម្រើកឡើងវិញនៃអំពើប្លន់ទូមាសមុនថ្ងៃចូលឆ្នាំខ្មែរនិងរឿងទារុណកម្មដោយសាររថយន្តមិនព្រមចូលបង់ប្រាក់ជាដើមចំណែកឯនៅលើទំព័រភ្នំពេញប៉ុស្តិ៍ភាសាខ្មែរវិញមានរបាយការណ៍ដែលថាប៉ូលីសចាប់គូកនចោលប្លន់ទូមាសនៅស្រុកក្រវាញបានចំនួន3នាក់ក្រុមហ៊ុនជប៉ុន 80% នៅកម្ពុជានឹងពង្រីកអាជីវកម្មនិងរឿងដែលថាមានគណៈកម្មការចុះអង្កេតរឿងវាយដំអ្នកបើកឡានដឹកស្រូវនៅព្រៃវែងជាដើមភូមិសាស្ត្រនយោបាយ
នៅថ្ងៃនេះវិទ្យុបារាំងអន្តរជាតិ RFE សូមចាប់ផ្សាយឡើងវិញភូមិសាស្ត្រនយោបាយរបស់ហ្សង់ហ៊ូសូតាន់ស្ដីអំពីប្រទេសសិង្ហបុរីដែលហេតុតែមរណភាពកាលពីយប់មិញរបស់លោកលីកុនយូដែលជាស្ថាបនិកនៃរដ្ឋសិង្ហបុរីនិងជាបិតានៃវឌ្ឍនភាពសិង្ហបុរីជាប្រទេសមួយមហារុងរឿងជាងគេបង្អស់នៅអាស៊ីអាគ្នេយ៍និងរុងរឿងជាងបណ្ដាប្រទេសបច្ចិមលោកខ្លះទៅទៀតយ៉ាងណាមិញរដ្ឋដ៏តូចមួយនេះកាន់អំណាចផ្ដាច់ការតែជាអំណាចផ្ដាច់ការមួយភ្លឺស្វាងឲ្យតម្លៃទៅលើយុត្តិធម៌សង្គមសន្តិសុខភាពថ្លៃថ្នូរនិងសុភមង្គលរបស់ប្រជាពលរដ្ឋដូច្នេះសូមអញ្ជើញស្ដាប់នៅអាស៊ីសិង្ហបុរីជាប្រទេសគំរូមួយគំរូនៃវឌ្ឍនភាពសេដ្ឋកិច្ចនិងគំរូនៃសន្តិសុខក៏ប៉ុន្តែចំពោះប្រជាមលោករដ្ឋដ៏តូចមួយនេះកាន់អំណាចផ្ដាច់ការមិនគោរពសិទ្ធិមនុស្សមានឈ្មោះជាលទ្ធិប្រជាធិបតេយ្យនៅតែលើក្រដាសតាមពិតទៅតាំងពីឆ្នាំ1965មកឆ្នាំដែលសិង្ហបុរីផ្ដាច់ខ្លួនចេញពីសហព័ន្ធម៉ាឡេស៊ីលទ្ធិប្រជាធិបតេយ្យនិងសេរីកម្មនយោបាយមិនដែលជាអាទិភាពចម្បងរបស់រដ្ឋាភិបាលឡើយសម្រាប់លីកុនយូដែលជាបិតានៃវឌ្ឍនភាពសិង្ហបុរីនិងជានាយករដ្ឋមន្ត្រីពីឆ្នាំ1959ដល់ឆ្នាំ1991អ្វីដែលសំខាន់គឺការអភិវឌ្ឍសេដ្ឋកិច្ចនិងសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងនេះលីកុនយូបានបង្កើតនិងពង្រឹងម៉ាស៊ីនសន្តិសុខមួយដើម្បីកាត់បន្ថយទាល់តែអស់រលីងឥទ្ធិពលនៃពួកប្រឆាំងនិងដើម្បីធ្វើឲ្យគណៈបករបស់លោកគឺបកសកម្មភាពប្រជាជនមានអំណាចផ្ដាច់មុខតែឯងនៅលើឆាកនយោបាយនៃប្រទេសតាំងពីឆ្នាំ1959មកបកសកម្មភាពប្រជាជនឈ្នះឆ្នោតរហូតហើយថែមទាំងបានកាន់កាប់អាសនៈទាំងស្រុងនៅក្នុងសភាពីឆ្នាំ1965ដល់ឆ្នាំ1981ទៀតផងដើម្បីឈ្នះឆ្នោតនិងដើម្បីក្តាប់អំណាចទាំងស្រុងបានរដ្ឋាភិបាលរបស់លីកុនយូប្រើយុទ្ធសាស្ត្រនយោបាយ3យ៉ាងម្យ៉ាងគឺការពុះចែកមណ្ឌលបោះឆ្នោតឡើងវិញដើម្បីរំសាយដែនអំណាចរបស់បកប្រឆាំងម្យ៉ាងទៀតគឺការប្រើប្រាស់ធនធាននិងស្ថាប័នរដ្ឋសម្រាប់ប្រយោជន៍នៃគណៈបកម្យ៉ាងចុងក្រោយបង្អស់គឺការប្តឹងផ្តល់ឡើងតុលាការប្រឆាំងនឹងពួកអ្នកប្រឆាំងក្នុងបទបង្ខូចកេរ្តិ៍ឈ្មោះលើពីនេះទៅទៀតរដ្ឋាភិបាលសិង្ហបុរីក៏ប្រើច្បាប់ដើម្បីបិទមាត់អ្នកជំទាស់ដែរនោះគឺច្បាប់ស្ដីពីសន្តិសុខផ្ទៃក្នុងច្បាប់នេះអនុញ្ញាតដោយមិនចាំបាច់កាត់ទោសឲ្យឃុំខ្លួនជនណាក៏ដោយដែលជាប់សង្ស័យថាបង្កវិធានសានិងសកម្មភាពកុម្មុយនីសជាក់ស្ដែងនៅមុនពេលបោះឆ្នោតឆ្នាំ1968លីកុនយូបានប្រើច្បាប់សន្តិសុខផ្ទៃក្នុងនេះដើម្បីរុញច្រានអ្នកដឹកនាំបកប្រឆាំង2នាក់ចេញពីសង្វៀននយោបាយមែនទែនទៅច្បាប់នេះមិនមែនសំដៅទៅលើតែអ្នកនយោបាយប៉ុណ្ណោះទេវាក៏ជាសម្ពាធមួយដ៏មានប្រសិទ្ធភាពដាក់ទៅលើអ្នកសារព័ត៌មានអ្នកជំនួញឬជនណាក៏ដោយដែលហ៊ានរិះគន់ក្រុមគ្រួសាររបស់លីកុនយូនិងប្រព័ន្ធនយោបាយជាសារវ័នរបស់ប្រទេសទោះជាយ៉ាងណាក៏ដោយមានគណៈបកនយោបាយប្រឆាំងជាច្រើននឹងការបោះឆ្នោតជាបន្តបន្ទាប់4ឬ5ឆ្នាំម្ដងនៅសិង្ហបុរីក៏ប៉ុន្តែតាំងពីឆ្នាំ1965មកគ្មានបកណាមួយអាចយកឈ្នះឬសង្ឃឹមយកឈ្នះបកសកម្មភាពប្រជាជនរបស់លីកុនយូបានឡើយមូលហេតុគឺមកពីរដ្ឋាភិបាលលីកុនយូក្នុងអតីតកាលនិងរដ្ឋាភិបាលនៃកូនប្រុសរបស់គាត់គឺលីស៊ិនឡុងក្នុងបច្ចុប្បន្នកាលបំបិទមាត់គណៈបកប្រឆាំងនិងធ្វើទុកបុកម្នេញបណ្ដាមេគណៈបកប្រឆាំងមិនតែប៉ុណ្ណោះរដ្ឋអំណាចក្តាប់សឹងទាំងស្រុងមធ្យោបាយឃោសនាមហាជនទូរទស្សន៍វិទ្យុនិងកាសែតសុទ្ធសឹងជាកម្មសិទ្ធិរបស់នាយករដ្ឋមន្ត្រីរបស់រដ្ឋមន្ត្រីនិងរបស់ញាតិមិត្តសន្តានរបស់អ្នកដឹកនាំប្រទេសម្ល៉េះហើយការនិយាយរិះគន់រដ្ឋាភិបាល
អាចចេញមកពីសារព័ត៌មានបរទេសតែមួយគត់ដូចនេះរដ្ឋាភិបាលសង្ហបុរីធ្វើទុកបុកម្នេញសារព័ត៌មានបរទេសរដ្ឋសង្ហបុរីប្តឹងផ្តល់ឡើងតុលាការប្រឆាំងនឹងកាសែតឬទស្សនាវដ្តីបរទេសណាដែលហ៊ានរិះគន់ខ្លួនហ៊ានរិះគន់ក្រុមគ្រួសាររបស់លីកុនយូនិងប្រព័ន្ធនយោបាយជាសារវ័នរបស់ប្រទេសជាក់ស្ដែងសារព័ត៌មាន Time Asian Wall Street Journal Asia Week ឬក៏ Far Eastern Economic Review សុទ្ធតែធ្លាប់បានប្រជុំមុខនឹងតុលាការសង្ហបុរីមិនតែប៉ុណ្ណោះដើម្បីត្រួតពិនិត្យអត្ថបទនៃអ្នកកាសែតបរទេសទាំងនេះបាននិងដើម្បីស្រួលធ្វើការគៀបសង្កត់រដ្ឋាភិបាលសង្ហបុរីទាមទារឲ្យមធ្យោបាយឃោសនាមហាជនបរទេសដាក់ប្រចាំនៅលើទឹកដីសង្ហបុរីតំណាងឬអ្នកឆ្លើយឆ្លងព័ត៌មានយ៉ាងតិចម្នាក់នឹងដាក់លុយច្រើនម៉ឺនដុល្លារប្រចាំទុកនៅក្នុងធនាគារសង្ហបុរីធ្វើដូចនេះរដ្ឋាភិបាលសង្ហបុរីអាចដកហូតយកប្រាក់សងជំងឺចិត្តភ្លាមនៅក្រោយការប្តឹងផ្តល់ឈ្នះសារព័ត៌មានបរទេសទាំងអស់នេះម្ដងដោយឡែកហើយទៅដល់ពេលបោះឆ្នោតម្ដងរដ្ឋាភិបាលទិញសម្លេងឆ្នោតដោយប្រយោលបានន័យថានៅមុនពេលបោះឆ្នោតម្ដងរដ្ឋាភិបាលដ៏ធូរធារនៃប្រទេសអាស៊ីមួយនេះតែងតែចាត់វិធានការសេដ្ឋកិច្ចផ្សេងដើម្បីបង្កើនប្រាក់ចំណូលរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតលើសពីនេះទៅទៀតគ្មានទេស្ថាប័នឯករាជ្យដើម្បីចាត់ចែងនិងត្រួតពិនិត្យមើលការបោះឆ្នោតគឺរដ្ឋាភិបាលជាអ្នកចាត់ចែងទាំងអស់នៅពីក្រោយរដ្ឋាភិបាលដែលប្រសូតចេញពីការបោះឆ្នោតម្ដងគឺក្រុមគ្រួសារលីកុនយូតែម្ដងដែលជាអ្នកក្តាប់អំណាចលីកុនយូដែលជាផ្លូវការបានបោះបង់ចោលមុខតំណែងនាយករដ្ឋមន្ត្រីតាំងពីឆ្នាំ1991និងដែលមានអាយុ89ឆ្នាំទៅហើយនៅបន្តមានឥទ្ធិពលខ្លាំងក្លាទៅលើរដ្ឋាភិបាលតទៅទៀតក្នុងឋានៈជា Senior Minister និងក្រោយមកទៀតជា Minister Mentor រហូតដល់ឆ្នាំ2011បានន័យថាយោបល់នឹងការណែនាំរបស់លីកុនយូជាការមួយចាំបាច់សម្រាប់រដ្ឋមន្ត្រីនីមួយមិនតែប៉ុណ្ណោះបណ្ដាគណៈបកប្រឆាំងក៏រូបខ្លាំងណាស់បិតានៃវឌ្ឍនភាពសង្ហបុរីរូបនេះរីឯលីសៀនឡុងកូនប្រុសរបស់លីកុនយូវិញជាបច្ចុប្បន្ននាយករដ្ឋមន្ត្រីដូចគ្នាចឹងដែរសមាជិកខ្លះនៃក្រុមគ្រួសាររបស់លីកុនយូដឹកនាំក្រុមហ៊ុនរដ្ឋធំមួយចំនួននិងមានតួនាទីសំខាន់នៅក្នុងសង្គមសង្ហបុរីនិយាយរួមនៅលើក្រដាសសង្ហបុរីជាលទ្ធិប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញដោយយកគំរូតាមលទ្ធិប្រជាធិបតេយ្យនៃប្រទេសអង់គ្លេសក៏ប៉ុន្តែការពិតជាក់ស្ដែងរដ្ឋអាស៊ីដ៏តូចមួយនេះកាន់អំណាចផ្ដាច់ការប៉ុន្តែរដ្ឋាភិបាលផ្ដាច់ការសង្ហបុរីនៅតែមានប្រជាប្រិយភាពខ្ពស់ទោះជាបានក្តាប់អំណាចជាង50ផ្លាយឆ្នាំកន្លងមកហើយក្តីនេះមិនមែនជាការមួយចៃដន្យឡើយប្រជាប្រិយភាពរបស់រដ្ឋអំណាចអាស៊ីដ៏មហារុងរឿងមួយនេះមានមូលដ្ឋាននៅលើកត្តាពីរសំខាន់ទី1គឺភាពទៀងត្រង់បានន័យថារដ្ឋាភិបាលសង្ហបុរីជាប្រទេសស្អាតស្អំគ្មានអំពើពុករលួយនិងផ្ដល់តម្លៃខ្ពស់ទៅលើយុត្តិធម៌សង្គមរាយកត្តាទី2វិញគឺប្រសិទ្ធភាពសេដ្ឋកិច្ចដោយសារតែចក្ខុនិមិត្តនិងសកម្មភាពនយោបាយរបស់លីកុនយូក្នុងរយៈពេលជាង50ផ្លាយឆ្នាំកន្លងទៅនេះសង្ហបុរីបានក្លាយទៅជានាគសេដ្ឋកិច្ចមួយដែលពិភពលោកច្រណែនឬកោតសរសើរជាជំនះដ៏ធំធេងនេះដែលបានមកពីអ្វីដែលគេហៅថាការអភិវឌ្ឍសេដ្ឋកិច្ចបែបផ្ដាច់ការគឺជាលទ្ធផលនៃការបណ្ដុះបណ្ដាលធនធានមនុស្សអស់រយៈពេលជាច្រើនទសវត្សរ៍ក្នុងគោលដៅស្រូបយកចំណេះដឹងនិងចំណេះធ្វើពីបច្ចិមលោកសប្តាហ៍នេះសេដ្ឋកិច្ចរបស់សង្ហបុរីមានមូលដ្ឋាននៅលើឧស្សាហកម្មបច្ចេកវិទ្យាឈានមុខដែលត្រូវបានសាងសង់ឡើងដោយសារមូលធននិងបទពិសោធន៍របស់ក្រុមហ៊ុនបរទេសអឺរ៉ុបអាមេរិកឬជប៉ុនម្ល៉េះហើយសួរថាទោះជាគ្មានសេរីភាពនយោបាយនិងគ្មានសិទ្ធិបុគ្គលទូលំទូលាយតើប្រជាជនសង្ហបុរីមានសុភមង្គលដែរឬទេគេត្រូវដឹងថាប្រជាពលរដ្ឋសង្ហបុរីមានកម្រិតជីវភាពខ្ពស់សឹងគ្រាន់បើជាងប្រជាជនបច្ចិមលោកទៅទៀតសង្ហបុរីឲ្យតម្លៃទៅលើយុត្តិធម៌សង្គមត្រូវបានគេទទួលស្គាល់ថាជាប្រទេសស្អាតស្អំគ្មានអំពើពុករលួយជាប្រទេស
ប្រកបដោយសន្តិសុខខ្ពស់ម្ល៉េះកម្រមានណាស់អ្នកដែលចង់ចាកចេញពីសិង្ហបុរីដើម្បីទៅរស់នៅប្រទេសផ្សេងៗ ស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក លោកអ្នកនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល1ម៉ោងបានឈានដល់ទីបញ្ចប់ហើយកម្មវិធីព័ត៌មានដែលរៀបចំជូនដល់នាងខ្ញុំនឹងវិលមកជួបលោកអ្នកនាងនៅយប់នេះបន្តទៀតគឺចាប់ពីម៉ោង 7 ដល់ម៉ោង 8